ចំការក្រូចតកែប្តីខ្ញុំឆ្នាំនេះគឺអត់សូវផ្លែទេប៉ុន្តែចំពោះទឹកចិត្តពួកគាត់គឺអត់កំណាញ់ទេគឺនៅតែឲ្យពួកខ្ញុំទៅបេះរហូតហើយឲ្យបេះឲ្យច្រើនចង់បេះទាំងអស់អីក៏បានដែរកាលពីឆ្នាំទៅនៅចំការនេះផ្លែច្រើនមែនតើបងប្អូនធ្លាប់មើលវីដេអូខ្ញុំប្រហែលជាដឹងហើយតែឆ្នាំនេះវិញចំពោះការចេញផ្លែហ្នឹងគឺបានប្រហែលជា30%នៃឆ្នាំទៅតែប៉ុណ្ណោះប៉ុន្តែបើនិយាយពីរូបរាងផ្លែពណ៌ផ្លែការខូចខាតវិញគឺឆ្នាំនេះត្បិតតែផ្លែតិចមែនប៉ុន្តែផ្លែវាអត់មានខូចទេហើយរូបរាងពណ៌សម្បុរអីគឺស្អាតមែនតើឆ្នាំទៅពួកខ្ញុំធ្លាប់ទៅបេះពីចំការប៉ុន្តែចំការមួយទៀតបេះអត់កើតទេគឺវាខូចទាំងអស់វាអត់មានជាប់ផ្លែនិយាយទៅគឺខូចទាំងអស់នៅតែចំការនេះទេដែលនៅមានផ្លែឲ្យពួកខ្ញុំបេះហើយចំពោះរសជាតិវិញអាដើមដែលនៅមានផ្លែហ្នឹងគឺរសជាតិផ្អែមអត់សូវជូរទេកាលពីឆ្នាំទៅវាផ្លែច្រើនពេញចំការមែនប៉ុន្តែរសជាតិវាគឺភាគច្រើនជាប្រភេទដើមជូរផ្លែយ៉ាងជូរអែមអញ្ចឹងហើយក្រូចមកចំការត្បិតថាចំការក្រូចមែនប៉ុន្តែពូជក្រូចគឺអត់ដូចគ្នាទេពូជខុសគ្នាអញ្ចឹងហើយទើបផ្លែរបស់វានឹងចេញមករសជាតិក៏ខុសគ្នាទៅតាមនឹងដែរពេលដែលពួកខ្ញុំជិះឡានចិត្តមកដល់ចំការថ្មីមើលឃើញពីចម្ងាយហ្នឹងឃើញថាអត់សូវមានឃើញផ្លែអីទេខ្ញុំថាប្រហែលជាផ្លែបេះមិនបានមកកូនកតោផងព្រោះយើងឃើញតែស្លឹកប៉ុន្តែនៅពេលដែលយើងមកដល់យើងចុះបេះផ្ទាល់យើងអោនមើលផ្នែកខាងក្រោមអញ្ចឹងទៅទើបឃើញថាមានផ្លែច្រើនហើយខ្ញុំទៅបេះលើកនេះគឺទៅបេះលើកទី2ហើយកាលលើកទី1នោះគឺអត់ហ៊ានបេះច្រើនទេព្រោះអីផ្លែតិចពេកអញ្ចឹងទៅខ្លាចតកែគាត់ទុកប្រមូលផលអីដែរព្រោះគាត់ដាំដុះមិនមែនចេះដាំឲ្យតែបានទេគាត់ត្រូវការកាត់ស្មៅដាក់ជីដាក់អីអញ្ចឹងណាអញ្ចឹងហើយយើងអត់ហ៊ានបេះច្រើនទុកឲ្យគាត់ប្រមូលផលដើម្បីបានយកទៅលក់លើទីផ្សារទៅវាស្រង់ដើមបានខ្លះអញ្ចឹងណាប៉ុន្តែតកែប្តីខ្ញុំគាត់ថាបេះអីបេះទៅចង់បេះទាំងអស់អីក៏បានដែរគាត់ឲ្យបេះមួយស្រីអញ្ចឹងថ្ងៃទី2លើកទី2នេះពួកខ្ញុំក៏មកបេះប៉ុន្តែគឺថាបេះច្រើនអញ្ចឹងលើកទី1ច្រើនមែនតើដោយសារតែវាចុះតិចហើយអញ្ចឹងពួកខ្ញុំឈប់មកបេះហើយព្រោះតែវាចុះតិចទៅវាផ្លែវាអត់សូវនិយាយទៅផ្លែវាអត់សូវឆ្ងាញ់ទេផ្លែវាគ្រីមហើយដើមវាហ្នឹងស្លឹកគឺចាប់ផ្ដើមស្ងួតរកជ្រុះស្លឹកជ្រុះអីអញ្ចឹងរសជាតិវាក៏ប្រែប្រួលទៅតាមនឹងដែរចំពោះថ្ងៃពួកខ្ញុំទៅបេះហ្នឹងឃើញតែក្តៅចែងចាំងចឹងមែនប៉ុន្តែអត់ក្តៅស្អុះទេបងប្អូនគឺរងាដោយសារនៅប្រទេសជប៉ុនគឺចូលដល់រដូវរងាហើយខ្ញុំទៅបេះខ្ញុំពាក់ខោអាវរាងស្ដើងចឹងថារងាខ្លាំងមែនតើដំបូងខ្ញុំគិតថាជាវាអត់សូវរងាអីខ្លាំងទេប៉ុន្តែមានណាដោយសារតែចំការក្រូចហ្នឹងវានៅលើភ្នំអញ្ចឹងហើយអាកាសធាតុនៅលើភ្នំហ្នឹងយ៉ាងណាក៏ដោយគឺវានៅតែរងាជាងអានៅតាមវាលធម្មតាណាប៉ុន្តែសំណាងល្អបានកូនស្រីធំខ្ញុំនេះជួយបេះខ្ញុំបានរៀងច្រើនដែរចុងក្រោយប្តីខ្ញុំគាត់ក៏មកជួយបេះខ្ញុំដែរពេលដែលខ្ញុំបេះបានប្រហែលជា3កតោហ្នឹងខ្ញុំប្រាប់គាត់ថាអុយល្ងាខ្លាំងណាស់ព្រោះអត់បានទេចាំថ្ងៃក្រោយចាំមកបេះទៀតប៉ុន្តែប្តីខ្ញុំគាត់ថាអត់ទេវាចាប់ដើមតិចទៅអញ្ចឹងផ្លែវាឡើងឆ្ងាញ់ហើយផ្លែវាចាប់ដើមបែកស្អុយបែកអីអញ្ចឹងហើយគាត់ក៏មកជួយបេះខ្ញុំបេះបានច្រើនមែនតើចូលប្រហែលជា5 6កតោដែរអាចហូបបានមកឆ្លងឆ្នាំហើយក៏បានផ្ញើតិចតួចទៅឲ្យប្អូនស្រីខ្ញុំដែរព្រោះក្រូចឆ្នាំនេះថ្លៃ